ណាសូមស្វាគមន៍ណាបងប្អូនទាំងអស់គ្នា ដែលបានចូលទស្សនានៅវីដេអូរបស់យើងខ្ញុំបាទបងប្អូនកុំភ្លេចណាជួយ Subscribe ណា Subscribe ម្នាក់មួយបងប្អូនណាដើម្បីទទួលបានវីដេអូថ្មីៗអំពីយើងខ្ញុំបាទណានៅក្នុងណាវីដេអូនេះយើងខ្ញុំបាទបានគេថាថតនៅក្នុងកម្មវិធីសង្ក្រាន្តដែលប្រារព្ធធ្វើនៅវត្តកំពង់ស្វាយដែលមានការរៀបចំទៅដោយក្រុមហ៊ុនណាក្រុមហ៊ុនភេសជ្ជៈបងប្អូនណាក្រុមហ៊ុនភេសជ្ជៈ Idol ណាភេសជ្ជៈ Idol បានការរៀបចំណានៅក្នុងវត្តកំពង់ស្វាយយើងនឹងបងប្អូនណានៅចិត្តហ្នឹងបងប្អូនណានេះអំពីសកម្មភាពផ្សេងផ្សេងដែលខ្ញុំណាបាទអានេះថតនៅខាងមុខណាខ្លោងទ្វារវត្តផ្លូវចូលទៅណាក្នុងវត្តអញ្ចឹងបងប្អូនសូមអញ្ជើញទស្សនាណាទាំងអស់គ្នានៅក្នុងការកំសាន្តនៅក្នុងការប្រគំតន្ត្រីណាមានតារាចម្រៀងជាច្រើនរូបណាក្នុងការប្រគំនៅតន្ត្រីដែលរៀបចំដោយក្រុមហ៊ុន Idol ណាដែលរៀបចំដោយណាក្រុមហ៊ុនភេសជ្ជៈ Idol ណាដើម្បីការប្រារព្ធណាពិធីចូលឆ្នាំថ្មីប្រណីប្រពៃណីជាតិខ្មែរយើងដើម្បីអបអរសាទរដើម្បីបង្កើននៅការសប្បាយរីករាយសម្រាប់ប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាដែលសម្រាប់អំពីការងារដែលប្រកបដែលបានជួយមកណាគ្រប់ទិសានុទិសទាំងអស់គ្នាដើម្បីអបអរសាទរណាបងប្អូនណាដើម្បីអបអរសាទរចូលឆ្នាំខ្មែរយើងដើម្បីទទួលទេវតាឆ្នាំថ្មីណាតែខ្មែរយើងហៅថាចូលឆ្នាំខ្មែរណាភាសាបរទេសគេហៅអីគេណាគេហៅថាខ្មែរ New Year ណាបរទេសបងប្អូនខ្មែរ New Year វាទៅគឺជាវិធីបន់ណាចូលឆ្នាំថ្មីរបស់ប្រទេសកម្ពុជាយើងដែលបានកំណត់ទៅតាមប្រតិទិនពុទ្ធសាសនាណាប្រតិទិនតាមពុទ្ធសាសនាតាមដំណើរគោចររបស់ព្រះច័ន្ទដែលបានរាប់តាមរង្វាស់នៃឆ្នាំចាំកតិដែលនៅក្នុងវប្បធម៌របស់កម្ពុជាយើងពិធីបន់ចូលឆ្នាំនេះត្រូវបានគេហៅថាពិធីបន់គឹមហរដូវបន់រដូវក្តៅខែហ្នឹងខែរដូវក្តៅបងប្អូនហ្នឹងណាខែរដូវក្តៅដែលនៃវិស្មការតូចណារបស់សាសនសាស្ត្រហើយសម្រាប់ប្រជាពលរដ្ឋយើងទាំងមូលបន្ទាប់អំពីការច្រូតកាត់អីហើយអស់ហើយហ្នឹងវិធីហ្នឹងដែលបានមកពីអរិយធម៌នៃវប្បធម៌ប្រទេសឥណ្ឌាដែលណាដែលហៅថាចូលឆ្នាំថ្មីថាសង្ក្រាន្តណាសង្ក្រាន្តពាក្យថាសង្ក្រាន្តណាសង្ក្រាន្តណាសង្ក្រាន្តសង្ក្រាន្តសង្ក្រាន្តដែលជាពាក្យសង្ក្រាន្តជាភាសាដើមនៃពាក្យសំស្ក្រឹតណាសំស្ក្រឹតដែលត្រូវបានប្រជាជនកម្ពុជាឲ្យនិយមន័យសង្ក្រាន្តខ្មែរគឺជាថ្ងៃចូលឆ្នាំថ្មីដែលប្រារព្ធជារៀងរាល់ណាថ្ងៃនៅថ្ងៃទីណាថ្ងៃអង្គារណាទី12រួចខែចែកត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2026ដែលយើងហៅថាមហាសង្ក្រាន្តវេលាម៉ោង10:48នាទីព្រឹកគឺជាចូលឆ្នាំថ្មីឆ្នាំអមីអត្តស័កណានេះថ្ងៃទី1ទី2ថ្ងៃចំថ្ងៃពុធ13រួចខែចែកត្រូវនឹងថ្ងៃទី15ខែមេសាឆ្នាំ2026ដែលយើងធ្លាប់ដឹងធ្លាប់ឮដែលយើងហៅថាវិរៈវណ្ណបុត្រណាដល់ពេលថ្ងៃទី3ថ្ងៃប្រហោះណា14រួចខែចែកត្រូវនឹងថ្ងៃទី16ខែមេសាឆ្នាំ2026ជាវិរៈឡើងស័ក ណាដែលគម្រប់សង្ក្រាន្ត3ថ្ងៃដែលចប់ដោយបរិបូរណ៍ចូលឆ្នាំមមីអត្ថស័កណាដើម្បីឲ្យពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងប្រព្រឹត្តទៅយ៉ាងរលូនដោយអាស្រ័យណាណាអាស្រ័យប្រជាពលរដ្ឋកម្ពុជារបស់យើងគ្រប់រូបនឹងត្រូវបានឈប់សម្រាកណាសម្រាកអំពីការងារអំពីនឿយហត់អំពីការប្រមូលផលដើម្បីចូលរួមអបអរសាទរណាឆ្នាំថ្មីណាដែលមានរយៈពេលមួយសប្តាហ៍ណាដើម្បីទទួលទេវតាឆ្នាំថ្មីដែលមានឈ្មោះថារាគៈសាទេវីរាគៈរាគៈណារាគៈសាទេវីណារាគៈសាទេវីណាណាសម្រាប់ជាពលរដ្ឋខ្មែរយើងទាំងអស់ណាដែលបានសម្រាកអំពីការងារដើម្បីការរួមណារួមសបាយការលេងកំសាន្តការលេងល្បែងផ្សេងផ្សេងនៅក្នុងទីវត្តអារាមរបស់យើងទាំងមូលណាសម្រាប់ជាពលរដ្ឋរបស់យើងដែលគាត់អញ្ជើញមកគ្រប់ទិសទីទាំងអស់ដែលកម្មវិធីនេះដែលមានការរៀបចំដោយក្រុមហ៊ុនភេសជ្ជៈណា Idol ណាដែលនៅក្នុងវត្តកំពង់ស្វាយរបស់យើងណាដែលប្រកបទៅដោយបរិយាកាសណាអធិកធមដែលបងប្អូនណាដែលគាត់អញ្ជើញមកគ្រប់ទិសទីណាដើម្បីមកមើលណាកំសាន្តនៅក្នុងការប្រគំតន្ត្រីណាណាប្រគំតន្ត្រីនៅក្នុងទីវត្តអារាមណាប្រជាពលរដ្ឋរបស់យើងក៏គាត់ក៏បានមកធ្វើដំណើរណាទីចិត្តទីឆ្ងាយចូលរួមកំសាន្តសប្បាយរីករាយដែលមានការច្រៀងក្រុមតារាផ្សេងផ្សេងមានការលេងកំដរណាបរិយាកាសដល់ប្អូនប្រុសប្អូនស្រីបងប្រុសបងស្រីណាអំពូមិញតាយាយដែលគាត់បានអញ្ជើញមកទស្សនាជាដើមគាត់បានអញ្ជើញណាមកទស្សនាយ៉ាងសប្បាយរីករាយនៅក្នុងកម្មវិធីសង្ក្រាន្តបានន័យថាការប្រារព្ធធ្វើមុនការចូលឆ្នាំនៅខាងមុខដែលនៅក្នុងណានៅក្នុងភូមិឃុំរបស់យើងគ្រប់តំបន់ទាំងអស់ពិធីការលេងជះទឹកនិងប៉ាតម្សៅណានៅក្នុងដំណើរណានិទានអំពីមហាសង្ក្រាន្តសូត្រដែលនិយាយអំពីទឹកណាជាគ្រឿងនាំមកនៅសិរីមង្គលទាំង3ប្រការសម្រាប់ជាមង្គលដល់មនុស្សទាំងពងណាពេលព្រឹកគេថាលាងមុខណាពេលថ្ងៃលាងទ្រូងនិងពេលល្ងាចលាងជើងនៅក្នុងអាកាសសង្ក្រាន្តឆ្នាំថ្មីនេះប្រជាពលរដ្ឋខ្មែរយើងក៏មានទឹកណាមាននៅកិច្ចពិធីស្រង់ព្រះរស់ណាបងប្អូនឪពុកម្ដាយយើងនឹងជីដូនជីតាយើងចាស់ប្រធាចារ្យព្រះសង្ឃនិងពុទ្ធបរិមានៅក្នុងការលេងចិត្តទឹកនៅក្នុងបុណ្យចូលឆ្នាំប្រពៃណីជាតិកម្ពុជាយើងគឺគេហាមការខាត់ការលេងណាជះទឹកការលេងប៉ាម្សៅណាចឹងគេហាមឃាត់ឥឡូវនៅក្នុងណាសារាចររបស់រាជរដ្ឋាភិបាលគេហាមឃាត់កុំលេងណាព្រោះអានោះវាមិនមែនជាគេថាទំនៀមទម្លាប់ប្រពៃណីខ្មែរយើងណានៅស្រុកទៅតាមតំបន់ខ្លះគាត់ប្រមូលទឹកមកពីគ្រប់ទិសទីដើម្បីលាងជម្រះស្រោចស្រពព្រះពុទ្ធណាដែលគេតម្កល់នៅក្នុងព្រះវិហារសាលារៀនហើយវិធីស្រង់ព្រះ ព្រះពុទ្ធរូបនេះគេប្រារព្ធធ្វើឡើងនៅក្នុងតំបន់នេះណាផ្សេងផ្សេងដែលបានគេកំណត់យកណានៅក្នុងដែលបានគេតម្កល់នៅក្នុងសាលាឬក៏ព្រាផ្សេងៗហ្នឹងណាបងប្អូនណាហើយយើងបញ្ជាក់ឲ្យឃើញថាពិធីស្រង់ព្រះនិងទំនៀមទម្លាប់ចេះទឹកក្តីមិនចេះក្តីគឺបច្ចុប្បន្នវាកើតចេញពីស្រង់ព្រះអំឡុងពេលចូលឆ្នាំតាំងពីគ្រប់សម័យកាលអង្គរមកម្លេះហើយទំនៀមទម្លាប់ចេះទឹកនេះបានរីករាយសាយណាមកដល់បច្ចុប្បន្នណានៅក្នុងប្រទេសកម្ពុជាយើងណានៅក្នុងឆ្នាំ2026ហ្នឹងគឺជាកាលមួយសម្រាប់បងប្រុសបងស្រីយុវជនយុវនារីទាំងអស់ណាគេហាមការលេងជះទឹកប៉ាតម្សៅណាការលេងជះទឹកហើយប៉ាម្សៅណាហើយមួយទៀតណាតាមយើងណាតាមនិយមន័យបងប្អូនការនិយមន័យនៃការលេងប៉ាម្សៅនៅក្នុងការចូលឆ្នាំខ្មែរយើងបើសិនបើយើងគិតថាវាជាទំនងបាយទោលពីអត្តពលពីឥណ្ឌាណាវិធីប៉ាម្សៅឬក៏គេថាប៉ាតលៈដែលនៅក្នុងវិធីបន់ Holi នៅក្នុងពិធីបន់សាសនាមួយណាហិណ្ឌូដែលគេទទួលស្គាល់ថាជាវិធីបន់ពណ៌ Festival of Color ដែលជាវិធីបន់ប្រារព្ធនៃសេចក្តីនៃសេចក្តីស្រឡាញ់ដ៏អស្ចារ្យមួយណាដែលគេថាទេវភាពរបស់ព្រះគ្រឹស្ណាណាបង្ហាញអំពីជ័យជំនះដែលអំពីអំពើល្អដែលយកឈ្នះទៅលើអំពើអាក្រក់ទៅតាមរយៈប្រេងកថានៃអវតារព្រះវិស្ណុដែលបានក្រឡាខ្លួនជានរសង្ឃៈនរសង្ឃៈដែលក៏យកឈ្នះហរិណាហេរណយសសិពុណាភាពល្បីល្បាញនៃវិធីបន់នេះបានហូរចូលមកតំបន់អាស៊ីអាគ្នេយ៍ព្រោះវិធីបន់នេះគេប្រារព្ធខុសពេលវេលានឹងចូលឆ្នាំខ្មែរតែមួយខែប៉ុណ្ណោះដែលវិធីបន់នេះគេប្រារព្ធដើមខែមីនាដោយម្សៅពួរប្រហែលជាអាចប៉ះពាល់ដល់សុខភាពទើបប្រកកម្ពុជាពីមុនមកលេងតាមតែការប៉ាត់ម្សៅសដែលមិនប៉ះពាល់ដល់សុខភាពការលេងប៉ាត់ម្សៅនៅក្នុងថ្ងៃចូលឆ្នាំខ្មែររបស់កម្ពុជាយើងគឺពេញនិយមណាពេញនិយមខ្លាំងណាស់នៅក្នុងឆ្នាំ2000ប្រសិនបើយើងគិតរហូតដល់ឥឡូវរយៈពេលជាង20ឆ្នាំចាប់ពីពេលមនុស្សណាណាពីចំនួនចាស់ដើរមកយល់ថាមនុស្សមិនស្គាល់គ្នាសោះគឺពេលដែលពួកគេលេងប៉ាម្សៅជាមួយគ្នាគឺវាមានបង្កើតនៅការភាពស្ងាត់ស្ងាល់ណាបងប្អូនណាបង្កើតការភាពស្និទ្ធស្នាលរវាងគ្នានឹងគ្នាធ្វើឲ្យចេះស្គាល់គ្នាណាទៅវិញទៅមកនៅក្នុងភូមិរបងជាមួយគ្នាដូចបងប្អូនយើងទាំងអស់គ្នាការចូលឆ្នាំនេះខ្លះទៅគាត់នៅភូមិកទៅនៅខ្លះទៅគឺនៅភូមិខទៅណាដល់ពីមកលេងទៅវាជួបជុំទាំងអស់គ្នាភូមិមួយទៅភូមិមួយឆ្លងកាត់ភូមិមួយទៅភូមិមួយបង្កើតជាភាពស្និទ្ធស្នាលនឹងគ្នាស្គាល់គ្នាទៅណាការលេងទៅសប្បាយរីករាយគ្នាទៅមិនការប្រកាន់មិនការខឹងប្រកាន់ទះតែងកម្រិតគ្នាចេះអធិស្ឋានគ្នាទៅនឹងការលេងចិត្តទឹកនឹងប៉ាម្សៅប្រជាពលរដ្ឋលេងកំសាន្តរាប់សែននាក់ណារាប់សែននាក់ដែលនៅក្នុងកម្មវិធីចូលឆ្នាំខ្មែរយើងនេះដល់ពេលអ្នកខ្លះគឺមិនចូលចិត្តលេងបែបនេះទេណាការប៉ាម្សៅអ្នកខ្លះទៅក៏ចូលចិត្តដល់អ្នកខ្លះទៅក៏មិនចូលចិត្តណាពួកគេវាអាចជិះទៅតាមដងផ្លូវជិះផ្លូវវៀងទៅអ្នកខ្លះក៏ពីអៅភ្លៀងទៅណាមុនផ្ដើមចូលឆ្នាំខ្មែរយើងនិងក្រោយពីចូលឆ្នាំខ្មែរមួយថ្ងៃទៅពីរថ្ងៃបីថ្ងៃឆ្លងកាត់តាមតំបន់ដែលគេលេងនោះការលេងកំសាន្តបែបនេះវាមានគេថារៀងរាល់ឆ្នាំណារៀងរាល់ឆ្នាំណាសម្រាប់បងប្អូនយើងទាំងអស់គ្នា ប៉ាន់ឮថាឆ្នាំហ្នឹងគេហាមមិនឲ្យការលេងប៉ាតម្សៅជះទឹកណាហើយមួយទៀតប្រសិនបើនៅក្នុងប្រទេសជិតខាងរបស់យើងណាណាប្រជាជនថៃណានិងឡាវដែលមានវិធីលេងជះទឹកនិងប៉ាម្សៅវាដូចទៅនឹងកម្ពុជាហើយក៏មានរុក្ខភាពអសិលធម៌និងការបង្កស្នារបួសតែពួកគេនៅតែលេងកំសាន្តផ្ទុយនឹងផ្នត់គំនិតនៃបុគ្គលខ្មែរមួយចំនួនដែលពួកគេប្រើពាក្យវាយប្រហារពិធីរបស់ខ្លួនហើយចោទថាវិធីរបស់ណាបែរថាចោទថាវិធីរបស់ខ្លួនចម្លងពីបរទេសទៀតផងអានេះក៏តាមគំនិតណាបុគ្គលមួយចំនួនណាផ្នត់គំនិតនៃការយកខុសក្នុងវិធីចិត្តទឹកនៅក្នុងកម្ពុជាក្នុងអំឡុងពេលនៃចូលឆ្នាំមនុស្សចំនួន100%ក៏បានលេងនៅវិធីចិត្តទឹកនៅក្នុងនោះមានមនុស្ស5%បានរងគ្រោះទៅដោយការបៀតបៀនការកេងបន្លំលួចរបស់គេគ្រោះថ្នាក់រអិលដួលការចិត្តទឹកកខ្វក់ដាក់ផ្សេងផ្សេងនៅក្នុងចំណោមមនុស្ស5%ដែលរងគ្រោះនោះពួកគេបានផុសលើបារាញ់សង្គមវាយប្រហារទៅលើអ្នកចិត្តទឹកចំនួន95%ទៀតក៏ចោទថាបែបនោះបែបនោះបែបនេះបែបនោះទៅតាំងដែលលេងចិត្តទឹក95%លេងហើយសបាយរីករាយមិនមានហេតុផលប៉ះពាល់អ្វីកើតឡើងទេដោយនេះមិនគួរប្រកាន់ច្រើនវិធីចិត្តទឹកនឹងឡើយហើយមិនមានផលចំណេះអ្វីមួយរីករាយក្នុងចូលឆ្នាំផងនោះដែរអញ្ចឹងសូមឲ្យយុវជនយុវនារីទាំងអស់ណារក្សានៃការភាពអត់ធ្មត់ណាសូមអរគុណច្រើនបងប្អូនដែលចំណាយពេលវេលាណាតាមដាននៅវីដេអូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ណាសូមជូនពរបងប្អូនទាំងអស់ណាសុខ